សូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពនិងជម្រាបសួរជនរួមជាតិទាំងអស់ជាទីគោរពនិងជាទីរាប់អានសេចក្តីថ្លែងការណ៍របស់ក្រសួងមហាផ្ទៃនាពេលកន្លងទៅថ្មីៗនេះក្រមប្រឆាំងជ្រុលនិយមនៅក្រៅប្រទេសមួយចំនួនក្រោមលេសធ្វើបាតកម្មសម្ដែងមតិដោយសន្តិវិធីបានកំណត់យកថ្ងៃទី18ខែសីហាឆ្នាំ2024ដើម្បីអនុវត្តផែនការផ្ដួលរំលំរាជរដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតយ៉ាងស្របច្បាប់ក្រសួងមហាផ្ទៃមានកិត្តិយសសូមប្រកាសជូនបងប្អូនជនរួមជាតិទាំងអស់មេត្តាជ្រាបថាផែនការប៉ុនប៉ងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់នេះទទួលបរាជ័យយ៉ាងអាម៉ាស់ទាំងស្រុងដោយសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈស្ថិរភាពនិងសន្តិភាពត្រូវបានធានាយ៉ាងរឹងមាំជាប្រក្រតីនៅទូទាំងប្រទេសការបរាជ័យនៃផែនការក្រមជ្រុលនិយមមួយក្តាប់តូចនេះកើតចេញពីការអនុវត្តផែនការសន្តិសុខប្រកបដោយស្មារតីទទួលខុសត្រូវរបស់អាជ្ញាធរដែនដីកងកម្លាំងប្រដាប់អាវុធមានសមត្ថកិច្ចចម្រុះគ្រប់លំដាប់ថ្នាក់និងកម្លាំងប្រជាការពារទូទាំងប្រទេសជាពិសេសកម្លាំងយុវជននិងប្រជាជនគ្រប់មជ្ឈដ្ឋានពំបានលងជឿលើឧបាយកលទុច្ចរិតញុះញង់អុចអាលបោកបញ្ឆោតអូសទាញឲ្យចូលរួមនោះឡើយលើពីនេះមេបណ្ដាញមួយចំនួនទាំងក្នុងនិងក្រៅប្រទេសបានភ្ញាក់រលឹកតាន់ពេលចូលសារភាពនិងបានប្រកាសលាតត្រដាងអំពីផែនការទុច្ចរិតរបស់មេខ្លោងនៅពីក្រោយខ្នងផងដែរតែទោះជាយ៉ាងណាក៏ដោយក៏នៅមានក្រុមជ្រុលនិយមមួយក្តាប់តូចនៅតែបន្តអនុវត្តតាមផែនការល្មើសច្បាប់នេះដោយធ្វើសកម្មភាពគ្រប់មធ្យោបាយដើម្បីចូលមកកាន់រាជធានីភ្នំពេញតបទៅនឹងអេរយាបតដ៏ក៏ខ្លួននេះអាជ្ញាធរដែនដីសមត្ថកិច្ចពាក់ព័ន្ធបានຈັດវិធានការរារាំងទប់ស្កាត់ឃាត់ដំណើរជនសង្ស័យដែលអាចជាមុខសញ្ញាចូលមករាជធានីភ្នំពេញបានចំនួន188នាក់ដោយពន្យល់អប់រំណែនាំរួចអនុញ្ញាតឲ្យវិលត្រឡប់ទៅផ្ទះវិញបានឃាត់ខ្លួននិងអនុវត្តវិធានការរដ្ឋបាលដោយពន្យល់អប់រំណែនាំធ្វើកិច្ចសន្យាឲ្យវិលត្រឡប់ទៅផ្ទះវិញចំនួន57នាក់នឹងបានឃាត់ខ្លួនមេបណ្ដាញមួយចំនួនបញ្ជូនទៅកាន់តុលាការអនុវត្តតាមច្បាប់ដោយភ្ជាប់នៅភស្តុតាងយ៉ាងរឹងមាំរួមមានអាវុធកែច្នៃផ្សេងៗឧបករណ៍សម្ភារៈបង្កគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សសារសម្លេងបញ្ជាញុះញង់ឲ្យប្រើអំពើហិង្សាព្រមទាំងមធ្យោបាយល្មើសច្បាប់មួយចំនួនទៀតផងដែរក្រសួងមហាផ្ទៃសូមសម្ដែងនឹងការកោតសរសើរនឹងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតជូនចំពោះប្រជាជនកម្ពុជាទូទាំងប្រទេសដែលបានបង្ហាញនូវស្មារតីសាមគ្គីដ៏រឹងមាំជាមួយរាជរដ្ឋាភិបាលកម្ពុជាកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ក្នុងកិច្ចការពារថែរក្សាសុខសន្តិភាពនិងស្ថិរភាពសង្គមដូចគ្នានេះដែរសូមកោតសរសើរនឹងថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះអាជ្ញាធរដែនដីកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទរួមទាំងកម្លាំងប្រជាការពារដែលបានបំពេញតួនាទីរបស់ខ្លួនប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការធានារក្សាការពារសុខសន្តិភាពនិងស្ថិរភាពសង្គមជាពិសេសបានសម្រេចនៅជោគជ័យដ៏ត្រចះត្រចង់ក្នុងការបំផ្លាញចោលទាំងស្រុងនៅផែនការទុច្ចរិតរបស់ក្រមប្រឆាំងជ្រុលនិយមមួយក្តាប់តូចដែលប៉ុនប៉ងយកថ្ងៃទី18ខែសីហាឆ្នាំ2024ដើម្បីប្រមូលកម្លាំងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ដែលកើតចេញពីឆន្ទៈរបស់ប្រជាជនតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ស្របតាមរដ្ឋធម្មនុញ្ញនិងច្បាប់ក្រសួងមហាផ្ទៃមានជំនឿយ៉ាងមុតមាំលើទឹកចិត្តស្នេហាជាតិរបស់ប្រជាជនកម្ពុជាគ្រប់មជ្ឈដ្ឋានអាជ្ញាធរដែនដីកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ព្រមទាំងកម្លាំងប្រជាការពារទូទាំងប្រទេសក្នុងការបន្តស្មារតី
ដ៏អង្អាចចូលរួមជាមួយរាជរដ្ឋាភិបាលស្របច្បាប់ដើម្បីការពារនិងថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈស្ថិរភាពសង្គមនិងសន្តិភាពដែលជាមូលដ្ឋានគ្រឹះយ៉ាងសំខាន់នៅក្នុងការអភិវឌ្ឍសង្គមជាតិប្រកបដោយចីរភាពមិនអាចខ្វះបានក្រោមអគ្គមគ្គទេសរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសូមអរព្រះគុណនិងអរគុណក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញគំនរជួរកន្ត្រកជួររទេះអូទំនិញធ្នើម៉ាតរទេះអូទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ